បទពិសោធន៍ជីវិតនៅកម្ពុជាទោះបីជាមុខរបរដាំឈូកយកមើមនៅមានតិចតួចក៏ដោយក៏ការងារកសិកម្មមួយនេះបានជួយឲ្យកូនកសិករនៅខេត្តព្រៃវែងទទួលបានជោគជ័យនឹកស្មានមិនដល់មានអាយុ29ឆ្នាំយុវជនលងគុន្ធាបានបង្កើតកសិដ្ឋានមួយឈ្មោះថាកសិដ្ឋានមើមឈូកខេធីលើផ្ទៃដីស្រែទំហំ2ហិកតាស្ថិតនៅក្នុងឃុំស្មោកខាងត្បូងស្រុកមេសាងពីដំបូងលោកលងគុន្ធាទទួលបានការសើចចំអកតែសប្តាហ៍ថ្ងៃរបរដាំឈូកយកមើមបានអនុញ្ញាតឲ្យអតីតពលករនៅជប៉ុនរូបនេះអាចទទួលបានចំណូលរាប់ម៉ឺនដុល្លារក្នុងមួយឆ្នាំមើមឈូកមានតម្លៃ10000រៀលក្នុង1គីឡូក្រាមហើយក្នុង1ហិកតាឈូកអាចផ្ដល់មើមបានទៅដល់ជាង40តោនក្នុងមួយឆ្នាំតាមហេតុដែលខ្ញុំធ្វើឈូកមើមមកដល់បច្ចុប្បន្នដំបូងឡើយគឺខ្ញុំឲ្យតៃតាក់ជាសិក្ខាកាមពលករទៅធ្វើការនៅប្រទេសជប៉ុនដោយឡែកមុននឹងខ្ញុំទៅធ្វើជាសិក្ខាកាមក៏ដូចជាពលករនៅប្រទេសជប៉ុនហ្នឹងគឺខ្ញុំរៀនភាសាជប៉ុនអស់រយៈពេលខ្ទង់ចិត្ត2ឆ្នាំបងនៅក្នុងទីក្រុងភ្នំពេញដោយពេលនោះគឺខ្ញុំរៀនបដាខ្ញុំធ្វើការងារនៅក្នុងភោជនីយដ្ឋានមួយបដាដល់ខ្ញុំរៀនបានរយៈពេល7 2ឆ្នាំហ្នឹងក៏មានក្រុមហ៊ុនខាងមើមឈូកដែលដំបូងគេនៅស្រុកខ្មែរហ្នឹងខ្ញុំក៏ជាចំនួនទី1ដែលទៅសម្ភាសចូលធ្វើការងារផ្នែកខាងដំណាំឈូកយកមើមហ្នឹងក៏ដំបូងគេដែរនៅពេលហ្នឹងនេះជាសាវតារបស់លោកលងគុន្ធាមុនពេលចាប់ផ្ដើមដាំឈូកជប៉ុនយកមើមនៅកម្ពុជាអំឡុងឆ្នាំ2019ក្រោយពេលដែលលោកបានបញ្ចប់ការងារជាពលករនិងបាននាំយកបច្ចេកទេសដាំឈូកនេះមកអនុវត្តនៅស្រុកខ្មែរលើផ្ទៃដីស្រែគេដូនតាទំហំ2ហិកតានៅខេត្តព្រៃវែងលោកលងគុន្ធាបានចំណាយពេលជាពលករដកមើមឈូកនៅជប៉ុនអស់រយៈពេល7ឆ្នាំតែនៅពេលជាមួយគ្នានោះលោកបានឆ្លៀតឱកាសរៀនបច្ចេកទេសនៃការដាំឈូកយកមើមនេះពីប្រទេសជប៉ុននិងសន្សំប្រាក់បានខ្លះដើម្បីធ្វើការសាកល្បងការងារដោយកម្រនេះនៅស្រុកខ្មែរទោះបីជាមានការសើចចំអកពីមនុស្សមួយចំនួនក៏ដោយពាក្យថាចំអកពាក្យថាមើងងាយពេកជ្រាយប្អូនហ្នឹងគឺអាចនិយាយបានថាច្រើនពេកទៅបងនឹងនិយាយថាម៉េចដំបងគាត់តែចាប់ដើមដំបងនិយាយពីរឿងឈូកយកមើមហ្នឹងអាហ្នឹងគេចំអកយើងមួយសារគេថារឿងហ្នឹងវាមិនអាចកើតឡើងទេព្រោះមានណាដែលមានឃើញមានឈូកយកមើមប្រមូលផលអញ្ចឹងទេប៉ុន្តែដល់ឡែកយើងដឹងស្រាប់ហើយយើងធ្លាប់ធ្វើការនៅស្រុកគេស្រាប់យើងធ្វើកើតគេធ្វើកើតអញ្ចឹងនៅស្រុកខ្មែរគាត់តែចាប់ដើមថារៀបនឹងធ្វើភ្លាមគេចាប់ដើមពេលជ្រាយបាត់ហើយគេដើរមកគេថាចេះថាចុះអូច្រើនមែនទេគ្រាន់ថាដូចនៅជុំវិញខ្ញុំគេធ្វើសិតតែស្រែស្រូវធម្មតាទេខ្ញុំមានតែកន្លែងខ្ញុំធ្វើឈូកបាទឈូកយកមើមទៀតបើគេធ្វើអ្នកដតីគេធ្វើដែរនៅស្រុកខ្មែរគេធ្វើឈូកយកផ្លែយកផ្កាដល់ពេលយើងចេញមកធ្វើយកមើមខុសគេខុសអីតឯងតែមិនទាន់បានផលដំបូងគឺពួកគាត់និយាយគប់សពគប់បែបយ៉ាងហ្មងបងអាចនិយាយបានថាសឹងថាតាំងពីបដោយឲ្យវាធ្វើអញ្ចឹងអូដឹងតារលីអីអស់ហើយគាត់មកទោសគាត់អាចឈាននិយាយដល់ដាក់ហ្នឹងបងឈឺចាប់នៅឃើញកាលពីពួកគាត់ដែលនិយាយមកគឺលក្ខណៈអត់ឲ្យតម្លៃអ្វីដែលជាចំណេះជំនាញណាមួយនៅស្រុកខ្មែរប៉ុន្តែមួយចំនួននេះមិនមែនបងប្អូនទាំងអស់គាត់មានការពេបជ្រៀងអញ្ចឹងទេប៉ុន្តែមួយចំនួនអាចនិយាយបានថាបើសិនជាមិនរឹងមាំទេគឺទៅហ្មងបងប៉ុន្តែมันអាចផ្ដួលស្មារតីខ្ញុំបានដោយសារតែគឺយើងចេះស្គាល់វាច្បាស់យើងដឹងតែកាលណាយើងដឹងច្បាស់ទៅទោះបីជាគេថាមិនក៏អត់ជាបញ្ហាដែរបងយើងនៅតែធ្វើទៅមុខរហូតបងរហូតដល់ចេញផលដូចបច្ចុប្បន្នយុវជនលងគុន្ធាបានសម្រេចចិត្តបញ្ចប់ការសិក្សាតាំងពីចប់ថ្នាក់ទី12ដើម្បីចំណាក់ស្រុកមកកាន់ទីក្រុងភ្នំពេញរកការងារធ្វើដើម្បីជួយដោះបំណុលគ្រួសារគ្រាដែលឪពុកម្ដាយជាកសិករដែលធ្វើស្រែប្រវាស់មេឃធ្វើមួយរដូវហូបស្ទើរតែមិនចង់គ្រប់មួយរដូវ
ការងារដំបូងរបស់យុវជនមកពីខេត្តព្រៃវែងរូបនេះគឺការងារតាមហាងអាហារនៅទីក្រុងភ្នំពេញដំបូងឡើយខ្ញុំអត់នឹកស្មានថាខ្លួនឯងនឹងទៅធ្វើការងារស្អីក៏បានដែរនិយាយចំអត់មានគាត់តើមានគោលដៅអីទេកាលហ្នឹងណាដើម្បីបានតែជាប្រាក់ខែមកដើម្បីដោះបំណុលជូនគ្រួសារបាទដល់ពេលខ្ញុំបានដាក់ពាក្យប្រឡងទៅផ្នែកខាងតំណាងជួយមើលហ្នឹងខ្ញុំសម្ភារជាប់ហើយក៏បានទៅធ្វើការងារដើម្បីបានដោះស្រាយបញ្ហាគ្រួសារហ្នឹងបានច្រើនមែនទែនកាលហ្នឹងក៏អាចនិយាយបានថាទូទាដោយសារតែយើងបានឡើងទៅជប៉ុនហ្នឹងបានដោះស្រាយបញ្ហាហ្នឹងបានមួយចំនួនធំហើយដល់ឡែកមករយៈចុងក្រោយដល់ឆ្នាំ2000មុនកូវីដបន្តិចហ្នឹងគឺ2018ហ្នឹងក៏មានកំណត់មួយថាគ្រួសារក៏យើងរួចបំណុលគេខ្លះក៏មានកំណត់មួយចង់ធ្វើម៉េចចង់លក្ខណៈបង្កបង្កើនចំណូលបន្ថែមចាប់ពីការងារនៅជប៉ុនហ្នឹងធ្វើអីបន្ថែមអញ្ចឹងណាក្នុងចំណោមបងប្អូនបង្កើត4នាក់លោកលងគុនធានិងបងប្អូនប្រុសម្នាក់ទៀតគឺមានឱកាសទៅធ្វើការងារនៅប្រទេសជប៉ុនតាមរយៈក្រុមហ៊ុនជប៉ុនមួយដែលនាំសិក្ខាកម្មខ្មែរទៅប្រទេសជប៉ុនគណៈលោកបានរៀនភាសាជប៉ុនចេះខ្លះៗដែរក្រោយចប់កិច្ចសន្យាការងារនៅជប៉ុនលោកលងគុនធាបានសម្រេចចិត្តវិលមកស្រុកកំណើតវិញដោយអនុវត្តចំណេះជំនាញដែលលោកមានគឺដាំឈូកជប៉ុនយកមើមនៅកម្ពុជាតែដំបូងដំបូងក៏បានជួបឧបសគ្គខ្លះដែរឧបសគ្គដំបូងហ្មងពាក់ព័ន្ធទៅនឹងការយកពូជយកមកស្រុកខ្មែរបងធំបំផុតដោយឡែកខ្ញុំយកមកបានគឺខ្ញុំមិនយកពូជយកមើមកផ្ទាល់តែម្ដងទេក៏យើងយកក្របមកដោយសុំពីថកែដែលគាត់ក្របឈូកយកមើមនៅស្រុកជប៉ុនគឺគេបោះចោលបងគឺគេអត់យកទេអញ្ចឹងយើងសន្សំអាហ្នឹងយើងដើររើសអាហ្នឹងយើងវិកចប់យកមកស្រុកខ្មែរអញ្ចឹងទៅឲ្យអ្នកនៅស្រុកខ្មែរហ្នឹងអនុវត្តហើយបញ្ហាចម្បងមួយទៀតហ្នឹងគឺដោយយើងធ្វើអត់បានជោគជ័យទេដំបូងណានៅឆ្នាំ2020គឺយើងចាប់ផ្ដើមបដោះហើយចេញពីក្របហ្នឹងយកមកដាក់ហ្នឹងនៅក្នុងស្រែហ្នឹងគឺអត់បានផលទេដោយបញ្ហាដូចជាអាកាសធាតុដូចជារោគដូចជាសត្វល្អិតអីផ្សេងៗគឺវាអត់ដូចនៅជប៉ុនហ្នឹងបងអញ្ចឹងអាហ្នឹងគឺជាឧបសគ្គធំមួយហើយនឹងមួយទៀតបញ្ហាដែលខ្ញុំដើមទុនហ្នឹងហើយនឹងដោយសារតែខ្ញុំអត់ទៅបាននៅផ្ទាល់ដោយសារតែយើងបែងខ្លួនជា2បានន័យថាកំឡុងពេលនៅជប៉ុនហ្នឹងយើងចុះមកម្ដងមកកាលហើយពាក់ព័ន្ធទៅនឹងដើមទុននៃវ៉ាន់ហើយនឹងរូគីអីផ្សេងផ្សេងគឺដោយយើងសិក្សាទៅតាមអនឡាញខ្លះហើយចុះឡើងអញ្ចឹងហ៎បងអញ្ចឹងបញ្ហាដំបូងចាប់ដើមដំបូងគឺប៉ុណ្្នឹងបងម្ចាស់កសិដ្ឋានវ័យក្មេងរូបនេះបានចំណាយដើមទុន $1,500 ដុល្លារអាមេរិកក្នុងការដាំឈូកលើផ្ទៃដីទំហំ1ហិកតាឬចំណាយអស់$3,000ដុល្លារលើផ្ទៃដីរបស់ខ្លួនដែលមានទំហំ2ហិកតានិងចំណាយកម្លាំងពលកម្មមនុស្ស2នាក់បច្ចុប្បន្នកសិដ្ឋានមើមឈូកខេធីអាចផលិតមើមឈូកបានដល់ទៅជាង20តោនក្នុងដី1ហិកតាហើយក្នុងមួយឆ្នាំអាចដាំបានចំនួន2ដងឈូកនៅក្នុងប្រទេសកម្ពុជាយើងមានឈូកមួយចំនួនតូចមែនទែនមានមើមប៉ុន្តែកម្រឧបមាថាមកបឹងឈូកអញ្ចឹងវាមានតិចតួចណាវាមានមើមដែរហើយប៉ុន្តែប្រភេទឈូកមើមរបស់ខ្មែរយើងហ្នឹងបើតាមខ្ញុំសង្កេតមើលគេហៅមួយយ៉ាងភាសាជប៉ុនគេហៅប្រភេទឈូកណាងាយរែងកុងឬមួយក៏ខេរៀមបូហ្នឹងប្រភេទវានៅល្បាប់ជ្រៅហ៎បងវាមិនអាចឈូកលក្ខណៈឈូកសប្បកម្មដូចជាឈូកជប៉ុននេះទេឈូកសប្បកម្មនេះបានន័យថាឈូកដែលប្រមូលផលបានលឿនហើយវានៅរាក់ស្រួលប្រមូលផលហើយទិន្នផលរបស់វាក៏ច្រើនណាស់បងបើគិតជាមធ្យមនៅក្នុងមួយថ្ងៃកសិដ្ឋានមើមឈូកខេធីអាចផ្គត់ផ្គង់ទីផ្សារបានប្រហែល50គីឡូក្រាមចំពោះតម្លៃឈូកវិញលោកអះអាងថាមិនមែនជាបញ្ហាឡើយគណៈដំណាំប្រភេទនេះអាចកែច្នៃជាម្ហូបបានច្រើនមុខនិងជួយទៅដល់សុខភាពសម្រាប់ដំណាំឈូកយកមើមនៅលើសកលលោកតម្លៃវាបើធៀបទៅនឹងបន្លែដតីគឺតម្លៃរបស់វាគឺនៅតារាងឈរជួរលើគេបានតែតម្លៃខ្ពស់ស្រាប់មកហើយប្រភពដើមរបស់វាដល់ឡែកខ្ញុំធ្វើជាឧបសគ្គដែលថាជាទីផ្សារនៅខ្មែរដំបូងគឺមានបញ្ហាដែរបង
ប៉ុន្តែបានមួយរយៈក្រោយមកខ្ញុំក៏ធ្វើការផ្សព្វផ្សាយហើយមានបងបងសូសលមីឌាមួយចំនួនហើយក៏ដូចជាខាងបងនេះផ្ទាល់ហ្នឹងក៏គាត់ជួយផ្សព្វផ្សាយបន្ថែមទីផ្សាររបស់យើងក៏វាទលំទលាយទៅតាមហ្នឹងហើយឥឡូវហ្នឹងឃើញថាសន្ទុះនៃការទទួលទានមើមឈូកហ្នឹងបានមួយចំនួនកម្រិតកើនឡើងមួយថ្ងៃមួយបន្តិចមួយថ្ងៃបន្តិចតាមរយៈការតាមដានរបស់ខ្ញុំណាអាចនិយាយបានថាទីផ្សារវាអាចនឹងស្រួលដោយសារតែយើងមានការកែច្នៃខ្លះដែរបងយើងមិនមែនលក់តែមើមស្រស់ណាសម្រាប់លោកលងគុន្ធាដែលមានអាយុ29ឆ្នាំមិនដែលនឹកស្មានទាល់តែសោះកាលពីដើមឡើយថាលោកអាចកែប្រែវាសនាជីវិតជាកូនកសិករដែលធ្វើស្រែប្រវាស់មេឃងាកមកដាំឈូកទទួលបានជោគជ័យដូចពេលនេះឡើយកាលពីមុនអត់ដែលទេបងព្រោះដោយសារតែទៅជាក់ស្ដែងសូម្បីតែទៅធ្វើការនៅប្រទេសជប៉ុនផ្នែកខាងតំណាំឈូកយកមើមដំបូងហ្នឹងគឺខ្ញុំអត់ដែលគិតថាអាចយកមកធ្វើនៅស្រុកខ្មែរបានទេប៉ុន្តែអ្វីក៏ដោយនៅពេលដែលយើងមានចំណេះចំណាញស្គាល់វាច្បាស់ទៅវាប្រាប់ដូចមានអារម្មណ៍ថាអញ្ចឹងអ្វីក៏ដោយឲ្យតែយើងចេះច្បាស់យើងធ្វើទៅគឺមិនអត់ទេបងទីផ្សារណា